ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Opamyu បាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមានគ្រប់រសជាតិនេះគឺជាទស្សនវិជ្ជាបតិជនប្រឡងបាត់ដប់ដែលមានបញ្ហាចំថ្ងៃប្រឡងព្រឹកនេះដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងការប្រឡងនិងចំថ្ងៃប្រឡងតទៅនេះមានចា សះនៅក្នុងការប្រឡងមួយចំនួនបានទទួលជួបជាមួយនឹងរឿងរ៉ាវផ្ល ্লাই ៗក៏ដូចជារឿងរ៉ាវចៃដនចំពេលប្រឡងសូមប្រិយមិត្តជួយចុច subscribe ដល់ like ដើម្បីទទួលបានព័ត៌មានមួយនេះបន្ថែមពី channel Papanyu នៅថ្ងៃទី27ខែធ្នូឆ្នាំ2021នេះគឺជាថ្ងៃទី1នៃសម័យប្រឡងសញ្ញាបត្រមัธยมសិក្សាទុររយៈភូមិឆ្នាំសិក្សា2020-2021ដែលប្រព្រឹត្តទៅនៅតាមមណ្ឌល នៅតាមរាជនីយខេត្តទូទាំងប្រជាជាតិណាចកកម្ពុជាទន្ទឹមទៅនឹងការប្រឡងនៅទៅនៃការប្រឡងនេះក្រសួងអប់រំយុវជននិងកីឡាបានបង្រាញពីបញ្ហាសុខភាពបេតិកជនមួយចំនួនក្នុងអំឡុងពេលដំណើរការสำネイនៅក្នុងអំឡុងពេលប្រឡងក្នុងដំណើរสำネイប្រឡងសញ្ញាបត្រមัธยมសិក្សាទុតិយភូមិសម័យប្រឡងទី27ខែធ្នូឆ្នាំ2021នេះ ទោះបីជាមានករណីកើតឡើងបែបណាក្តីក្រសួងបានបញ្ជាក់ឲ្យបានដឹងថាបេក្ខជនដែលមានបញ្ហាសុខភាពដោយសារតែមានอาการវិលមុខខ្សល់កោខ្អួតជាដើមបានទទួលការជួយសង្គ្រោះបឋមពីក្រុមគ្រូពេទ្យប្រចាំការនៅតាមមណ្ឌលប្រឡងរបស់ខ្លួនដើម្បីអាចត្រឡប់ចូលរួមការប្រឡងបានវិញដោយឡែកករណី មេចាគណៈមេប្រយោគក្នុងក្រុមគ្រូពេទ្យក៏បានជួយសម្រ ap សម្រួលដើម្បីជួយដល់បេកជនមួយចំនួនដែលគាត់បានជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ដើម្បីអាចចូលរួមប្រឡងបានផងដែរនៅក្នុងការប្រឡងនោះចាមាននារីម្នាក់ដែលគាត់ត្រូវដល់ពេលប្រឡងគាត់បាយជាបានជួបឧបតវហេតុហេតុគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យមានរបួសជើងក៏ដូចជាមើលការសង្ស័យរបស់ពេទ្យគឺជើងនោះបាន មានកោបបាក់ទៅហើយប៉ុន្តែដោយសារតែការព្យាបាលរបស់ក្មេងស្រីម្នាក់នេះគ្នាខំរៀនរហូត12ឆ្នាំទៅហើយមិនអាចបោះបង់ចលការប្រឡងបានទេត្រូវតែជួយសម្រួលគ្នាក្នុងការប្រឡងនេះឲ្យបានជាពិសេសការបដិញ្ញាចិត្តនិងការព្យាយាមរបស់បវេជ្ជជនរូបនេះគឺពិតជាព្យាយាមតស៊ូខ្លាំងណាស់តាមរយៈរូបភាពនេះយើងឃើញថាមានอาการអ្នកវល់មុខអ្នកខ្យល់អ្នកក្អួត ព្រមទាំងមានអ្នកចាជួបជាមួយនឹងឧបតវហេតុហេតុផ្សេងៗមានគ្រប់រូបភាពដែលយើងមើលឃើញហើយគឺពិតជាសរសើរនៅការខិតខំប្រឹងប្រែងរបស់បងប្អូនដែលជួបរឿងរ៉ាវទាំងនេះក៏នៅតែតស៊ូព្យាយាមក្នុងការប្រឡងមានទាំងអ្នកជួសសេរ وم ប្រឡងក៏មានដែរជាពិសេសគឺចាក្មេងស្រីម្នាក់នេះគាត់បានចាជួបជាមួយនឹងរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍ជើងរបួសខ្លាំងគឺបណ្តាលឲ្យហើម ខ្លាំងតែម្ដងប៉ុន្តែបងប្អូនអាចនៅចូលរួមការប្រឡងបានចា៎ដូច្នេះអត្បတ်ព័រមៀនតាកតឿងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងណាម័យទទួលបានព័រមៀនថ្មីថ្មីបន្ថែមទៀតសូមប្រចាំមិត្តចុច Subscribe នឹងឡាន